ចាបងប្អូនមិនដឹងថាបងប្អូនធ្លាប់សាកភីសាសាមញ្ញសាមញ្ញដូចដែលខ្ញុំបង្ហាញបងប្អូននេះដែរឬអត់ទេណាចាធ្លាប់តែភីសាបែបអឺក្រុងក្រុងណាចាតែឥឡូវមកសាកភីសាបែបសាមញ្ញសាមញ្ញភីសាប្រហិតសាច់គោបែបសាមញ្ញវិញមិញម្ដងបងប្អូនណាចាតែរស់ជាតិវិញនិយាយពីថាมันចាញ់ភីសាបែបហាយៗទេបងប្អូនអើយចាឆ្ងាញ់ណាស់ចា ជំរាបសួរបងប្អូនទាំងអស់គ្នាចាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់នាងខ្ញុំហ៎ថ្ងៃនេះញ៉ៃពីថាចង់ចែករំលែកបងប្អូនចាជាមួយនឹងការធ្វើភីសានំប៉័ងប្រហិតសាច់គោវិញម្ដងបងប្អូនចាហើយប្រហិតសាច់គោនេះចង់បញ្ជាក់បងប្អូនជាពួកប្រហិតសាច់គោនេះគឺនាងខ្ញុំទិញពីម៉ូយដែលគាត់ធ្វើលក់ប្រចាំថ្ងៃបងប្អូនចាគាត់អត់មានប្រើសារធារិកាទៅទេអញ្ចឹងបានហ៊ានទិញញ៉ាំអញ្ចឹងណាបងប្អូនចាជាទូទៅប្រហិតគេប្រើភីសាគេប្រើប្រហិត ចា៎ចាដូចជាមាន hot dog មានអីចឹងទៅមានគ្រឿងសមុទ្រមានសាច់គោអីចឹងទៅប៉ុន្តែនាងខ្ញុំប្រើប៉ះសាច់គោតែមកមកទេបងប្អូនចា៎ប៉ុន្តែសាច់ pizza វិញគឺឆ្ងាញ់ដូចគ្នាដែរអញ្ចឹងណាចានាងខ្ញុំមិនដឹងថាបងប្អូនធ្លាប់ញ៉ាំដែរឬអត់ទេតែចង់ចែករំលែកបងប្អូនថាវាឆ្ងាញ់ពិតមែនអញ្ចឹងបើសិនជាបងប្អូនមានពេលមានឱកាសអាចសាកធ្វើញ៉ាំនៅផ្ទះបានដោយមិនចាំបាច់ទៅទិញនៅខាងក្រៅបានចាវាងាយស្រួលហើយវាលឿនហើយយើងចំណេញពេលចំណេញថា ការទៀតវាអស់លុយច្រើនចឹងណាបងប្អូនចឹងប្លែកនេះខ្ញុំប្រើទៅពីមុខហែបងប្អូនមានពេញប៉ោះហើយនឹងអាមកទេឃิวបងប្អូនចាហើយយើងឈីគឺនេះខ្ញុំអត់ឈុះទេគឺខ្ញុំហាន់បែបនេះតែម្ដងដើម្បីងៃស្រួលរួយជាមួយនឹងអានំប៉ាំងរបស់យើងបងប្អូនចានំប៉ាំងបងប្អូនជ្រើសនំប៉ាំងច្រងមកងៃស្រួលធ្វើណា ចាហើយផងមុនគឺដាក់តែមួយគ្រាប់ហ្នឹងក៏បានដែរចាបងប្អូនចង់បានច្រើនជាងហ្នឹងថែមមួយគ្រាប់ទៀតមកបានពីរគ្រាប់ចាតែនេះខ្ញុំបើតែមួយគ្រាប់នេះគឺលាបតែល្មមជាមួយនឹងនំប៉ាងចាហើយនេះផងដែរគឺអឺចាដំណាប់ផ្លែម្នាស់ចាដំណាប់ផ្លែម្នាស់គឺនាងខ្ញុំធ្វើនៅវីដេអូមុនដល់បងប្អូនចាអញ្ចឹងសម្រាប់ អឺដំណាប់ផ្លែម្នាស់នេះគឺងាយស្រួលក្នុងការធ្វើទេបងប្អូនអាចឆែកមើលនៅក្នុងវីដេអូនេះខ្ញុំមានបង្ហាញណាចាដំណាប់ផ្លែម្នាស់គឺឆ្ងាញ់រស់ជាតិវាឆ្ងាញ់ត្រូវជាមួយនឹងអឺភីសាឬក៏យើងញ៉ាំជាមួយនឹងនំប៉័ងហ្នឹងគឺបានឆ្ងាញ់ដូចគ្នាបងប្អូនណាចាឥឡូវចាប់ផ្ដើមរៀបចាំងមកបងប្អូនយើងលៀបជាមួយនឹងប៉ងមន់អឺដំណាប់ អនុោះនឹងពីខាងក្រោមហើយចាំយើងរៀបបន្លែដាក់ខាងលើអញ្ចឹងមកបងប្អូនដូចនឹងខ្ញុំបង្ហាញងាយងាយស្រួលស្រួលហើយនិយាយពីថាជាតិឆ្ងាញ់ណាស់បងប្អូនអើយចាហើយឥឡូវនេះគឺយើងរៀបហើយយើងយកមកដាក់អឈានកម្ដៅវាបែបនេះមកបងប្អូនចាយើងអត់ប្រើភ្លើងច្រើនទេណាបងប្អូនប្រើភ្លើងតិចតិចបំផុតចាបន្តមកទីនឹងខ្ញុំបន្ថែមជាមួយនឹងទឹកមាញ់នេះយកតែម្ដងចាំបិទទឹកមាញ់នេះយើងចាំដាក់តាមក្រោយក៏បានហើយតែតែនឹងខ្ញុំអត់ចង់ដាក់តាមក្រោយទេគឺដាក់ជាមួយគ្នាតែម្ដងដើម្បីឲ្យវា ហ្នឹងបងប្អូនជាមួយនឹងបន្លែអញ្ចឹងណាចាឥឡូវនេះគឺយើងដិតប្រហៃជា15នាទីបានឆ្អិនបានក្តៅល្អបែបនេះបងប្អូនចាឃើញទេឡើងក្រៀមល្អតែម្ដងហើយអឺឈីរបស់យើងក៏ចាប់ផ្ដើមរលាយចាហើយជាមួយនឹងទឹកមាញ៉េតនេះទៀតវាចូលគ្នាបែបនេះបងប្អូនឃើញទេទំនងឆ្ងាញ់ណាចាតែពេលញ៉ាំມັນដឹងថាឆ្ងាញ់បណ្ណាបងប្អូនឲ្យសាកធ្វើបានយើងមិនចាំបាច់ប្រើឆ្នាំងភីសាដិតឬក៏មិនចាំបាច់ប្រើគ្រឿងផ្សំអីច្រើនទេប៉ុន្តែញ៉ាំតែឆ្ងាញ់ដូចគ្នាបងប្អូនណា ឥឡូវនេះដល់វគ្គញ៉ាំតែម្ដងបងប្អូនចា៎ ញ៉ៃទៅសម្រាប់បងប្អូននៅតាមទីជនបទក៏ថាអូមដឹងធ្វើបាច់បានភីសាញ៉ាំទេហើយគ្រឿងផ្សំគេច្ររណាយ៉ៃច្ររនមុខអីណាណៃចឹងវាអត់មានឆ្នាំងដីអ៊ីចឹងណាឥឡូវក៏សាធ្វើតាមនាងខ្ញុំទៅច້າមិនចាំបាច់ប្រើឆ្នាំងដីទេមានតែខ្ទះមួយសម្រាប់កម្ដៅជាិនបែបហ្នឹងច້າគឺបានញ៉ាំហើយស្រួលហើយរសជាតិឆ្ងាញ់มันចាញ់រសជាតិដើមហ្មងទេបងប្អូនច້າតែនីរសជាតិដឹងតែមកឆ្ងាញ់អរគុណសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្ណឹងចៃបល័យបងប្អូនសូមកុំតែបងប្អូនពេញចិត្តជួយ Like Share វីដេអូ របស់អ្នកខ្ញុំកំភ្លេចបើសិនជាមានអ្វីជាចម្ងល់ Comment នៅក្នុងក្រៅវីដេអូរបស់អ្នកខ្ញុំផងណាហើយអ្វីដែលសំខាន់កំភ្លេចជួយ Share ផងអរគុណច្រើន